បាទអញ្ញាក្រុមជម្រាបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីមកតាមដានទស្សនានៅអត្ថបទបាទចំនួន2ដោយតទៅអត្ថបទទី1គឺតកតងនឹងធុសាលីដែលប្រិមត្តបានស្គាល់រួចមកហើយដោយប្រុសបាទមានភាពវៃឆ្លាតអាចនិយាយដល់ទៅ15ភាសាធ្វើឲ្យល្បីល្បាញបាទទូទាំងក្នុងនិងក្រៅប្រទេសផងដែរឥឡូវនេះធុសាលីបានលេចមុខមាត់ថ្មីមើលទៅដូចជាកំឡោះហើយបាទហើយនៅ ហើយលេខមុខនៅក្នុងទូរទស្សន៍ម៉ាទីវីហើយច្រៀងបទចម្រៀងចិនស្ដាប់ហើយពីរោះតែម្ដងបាទហើយអត្ថបទទី2គឺតកតងនឹងអ្នកនាងសុវិសាសម្រាប់បទបានជោគជ័យនៅថ្ងៃនេះបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទបាទទាំងពីរដូចតទៅអញ្ចឹងនោះកំឡោះបាត់នៅចាំសាលីទេបាទបាទស្ងាត់ស្ងាត់ឡើងច្រៀងបទចិនមួយបទកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដង ព្រំពេញជឿជាក់ថាអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់ច្បាស់ជាជ្រាបយ៉ាងច្បាស់អំពីកុមារកម្ពុជាមួយរូបដែលមានឈ្មោះថាធុសាលីដែលមានសមត្ថភាពពិសេសអាចនិយាយរហូតដល់15ភាសាធ្វើឲ្យមានការផ្ទុះល្បីល្បាញយ៉ាងខ្លាំងផងដែរដោយសារតែធុសាលីមានភាពវៃឆ្លាតនិងមានទេពកោសល្យពិសេសផងនោះទីបំផុតរូបគេត្រូវបានបញ្ជូនឲ្យទៅសិក្សានៅសាលាដ៏ល្បីមួយនៅប្រទេសចិនភ្លាមៗក្រោមការជួយឧបត្ថម្ភពីសាលាអន្តរជាតិមួយ ជាក់ស្ដែងថ្មីៗនេះសាលីបានឡើងច្រៀងនៅកម្មវិធីពេញចិត្តអត់ធ្វើហើយក៏បានធ្វើការបកស្រាយបទចម្រៀងជាភាសាចិនមួយបទបានយ៉ាងពីរោះបាទទោះបីជាពេលនេះសំឡេងរបស់ប្អូនប្រុសសាលីហាក់បីដូចជាមានការប្រែប្រួលមកជាមនុស្សពេញវ័យក៏ដោយប៉ុន្តែប្អូនមិនបានធ្វើឲ្យប្រិមិត្តខកចិត្តចំពោះការច្រៀងរបស់ប្អូនប្រុសឡើយបាទប្រិមិត្តនេះគឺតកតងនឹងប្អូនប្រុសធុសាលីដែលបានទៅសិក្សានៅឯប្រទេសចិន បាទជាមួយចិនឥឡូវនេះបងប្អូនប្រុសបាននិយាយភាសាចិនបានយ៉ាងស្ទាត់ជំនាញផងដែរបាទជូនពរដល់ធុសាលីបាទមានសុខភាពល្អរៀនឆ្លាតពូកែបាទប្រិមត្តយើងបញ្ចប់អត្ថបទហ្នឹងហើយយើងចូលទៅអត្ថបទព័ត៌មានមួយទៀតបាទសូមអបអរសាទរសុវិសាសម្រាប់កូនស្រីដល់ជោគជ័យមហាជនជាច្រើនពិតជាជម្រាបរួចមកហើយថាការពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2019ខាងមុខ ហើយព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនកកប្រកបដោយភាពសប្បាយរីករាយនិងស្និទ្ធស្នាលជាខ្លាំងដែលកម្មវិធីនេះប្រព្រឹត្តនៅដឺព្រីមៀរសែនសុកអាគីអ៊ីនិងអេហ្វក្រោយរៀបការសូវីសាមានកាដូពិសេសមួយសម្រាប់ស្វាមីរបស់ខ្លួនគឺកំពុងតែពពោះកូនស្រីម្នាក់ដែលត្រៀមសម្រាលនៅថ្ងៃនេះតែម្ដង លោកមកដល់ថ្ងៃទី7ខែតុលាឆ្នាំ2020គេផ្ទះឃើញតារាចម្រៀងសូវីសាបានរៀបចំពិធីសូត្រមន្តលើករាសីនៅផ្ទះដើម្បីត្រៀមទទួលសមាជិកថ្មីកូនស្រីរបស់ខ្លួនដែលមានឈ្មោះថាចេននីមើលទៅម្នាក់ៗមានទឹកមុខសប្បាយរីករាយខ្លាំងណាស់ ចំណែកឯម្សិលមិញនៅថ្ងៃទី8ខែតុលាឆ្នាំ2020លោកថូមីដែលត្រូវជាស្វាមីសូវីសាបាននាំភរិយារបស់ខ្លួនមកដល់មន្ទីរពេទ្យហើយព្រមទាំងបានផ្ចប់សារប៉ុន្មានម៉ាត់ថា សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ជាដំណឹងល្ងាចថ្ងៃនេះខ្ញុំនិងភរិយារួមទាំងកូននៅក្នុងផ្ទៃម៉ាក់បានមកសម្រាកនៅមន្ទីរពេទ្យរួចរាល់ហើយត្រៀមធ្វើការសម្រាលនៅព្រឹកស្អែកនេះហើយសូមទេវតានិងកុសលផលបុណ្យដែលខ្ញុំនិងគ្រួសារបានសាងសូមតាមជួយថែរក្សាម្ដាយនិងកូនឲ្យទទួលបានជោគជ័យល្អក្នុងការសម្រាលដល់ការវះកាត់ផងនៅព្រឹកស្អែកនេះថ្ងៃទី9ខែតុលាឆ្នាំ2020សូមពាក្យជូនពរពីបងប្អូនម្នាក់មួយមកបន
Away dial fan fan chicharan compong tay rong cham mơ mokon sray robos of visa. No good band dog bam long hai. Goo so visa band some racon sray robocloon. Band dow chok jay hai. Mơ mok chenny. Goo out straw lang dal hai. Tommy band bang hot pip chicharan and luck nung band my chat ha. Tay bam pot got no nay chum nong nye rip car robot book yum. Tang pinet goo con sray dodge lad robot pama. Ban some rat, dog choke jay, nuns of what a peep, ban mokun, peep, look, dogs ross at, nun chirok cramalup, nay socks on the peep high. Samachak to me, nay crum cruza, young chum, nun cheap bed dog, nay papa tommy, mat so visa, cone sage, mutat, tong samolina, hi jenny, cat night nighty from wound kite to latch nam peep on a pay, willy mount from wound, sown from wound prick. Old catch nam chute, dumb nang sat dormi, some okun, dark pok my bump own, dive ban chun po, nung pok um lang jet, mokan crum crusad, by young chum. Chum dumb nang, out crusad and mool, some okun, bump own, than okni, clang mantan.
បាទប្រិមិត្តនេះគឺតកតងនឹងតារាចម្រៀងសូវីសាហើយនឹងលោកថូមីពីបានសម្រាលបុត្រីយ៉ាងស្រស់ស្អាតមុខមាត់បាទគួរឲ្យស្រឡាញ់ផងដែរអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្តបទខ្លីទាំងពីរនេះ